Ok, សួស្តីអ្នកនាងវើត្រឡប់មកជុំមេរៀនខ្ញុំមួយទៀតនៅក្នុងថ្ងៃនេះដែលនេះគឺជាមេរៀនទី2ដែលខ្ញុំនិយាយអំពីមេរៀន Firebase អញ្ចឹងនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនាងគ្នាអំពីរបៀបនៃការបង្កើតនៅ database ប្រភេទ real time នៅក្នុង Firebase ផ្ទាល់តែម្ដង Ok អញ្ចឹងយើងកុំឲ្យខាតពេលយូរយើងចូលទៅកាន់ database របស់យើងតែម្ដងនេះខ្ញុំចូលមកដល់កន្លែងនេះដោយសារតែខ្ញុំបាន register នៅ account នេះអញ្ចឹងអ្នកនាងគ្នាអាចធ្វើការ register នៅ account មួយទៅយើងត្រូវការទៅ Gmail ទេយើង register ក្នុងណាអញ្ចឹងដើម្បីចូលមកកាន់កន្លែងនេះបានយើងគ្រាន់តែចូលទៅកាន់យើងវាយថា Android យើងវាយថា Firebase អញ្ចឹងណា Android Firebase អញ្ចឹងមកវានឹងចាញ់អានេះមកហើយអញ្ចឹងយើងយកនេះមកលើគេនេះមកអូខេអញ្ចឹងនេះវាបង្ហាញឲ្យយើងអំពី project របស់យើងអញ្ចឹងយើងឃើញណៃនេះ go to console នេះអញ្ចឹងមានន័យថាយើង go to console យើង go មកណៃហ្នឹងឯងបើសិនជាយើងអត់តមក register account ទេវានឹងបង្វាយយើង register account ណៃហ្នឹងដោយសារតែខ្ញុំបាន register ហើយអញ្ចឹងអូខ្ញុំ log account ខុសអូខេ sorry អូខេជាងដោយសារខ្ញុំបាន register ហើយគឺវានឹងចេញឈ្មោះបច្ចេកឲ្យខ្ញុំច្រើនអញ្ចឹងឈ្មោះបច្ចេកឲ្យខ្ញុំខ្ញុំបានបង្កើតខ្ញុំដាក់ថា Firebase Practice អញ្ចឹងខ្ញុំបង្កើតបច្ចេកថ្មីសម្រាប់អ្នកអស់គ្នាទៅខ្ញុំដាក់ថាអូដូចជា Firebase ដូចជាវាឲ្យបង្កើតបានតែ3បច្ចេកឯងផងស៊ីវាថ្មីខ្ញុំសាកសិនអូខេ Android Firebase ដាក់ថា Android Firebase check okay okay អញ្ចឹងខ្ញុំរើសយក country គឺប្រទេសរបស់ខ្ញុំគឺ Cambodia okay okay អញ្ចឹងយើង create project មកអូខេឥឡូវវាជិតចប់ហើយ Yep អូខេ Yes ឥឡូវយើង continue មកអូខេយើងបាននៅបច្ចេកមួយបាត់អូខេអញ្ចឹងពាក់ព័ន្ធមួយកន្លែងនេះគឺវាមាន switch ច្រើនដែលខ្ញុំបាននិយាយពីវីដេអូមុនអញ្ចឹងហើយបើសិនអ្នកអ្នកអត់បានមើលនៅវីដេអូដែលខ្ញុំបាន introduction លើកមុនអ្នកអ្នកអាចវិលត្រឡប់ទៅវីដេអូទី1ដើម្បីមើលវាបានអូខេអញ្ចឹងនៅក្នុងនេះវាមានច្រើនតើតើជាមួយនឹង service របស់វាដែលខ្ញុំបាននិយាយវីដេអូទី1អញ្ចឹងគឺវាមាន authentication តើតើជាមួយនឹងការ login security ហើយ database នេះគឺជាការ store ទិន្នន័យប្រភេទជា real time ហើយ storage នេះវា store អីចឹងណាខ្ញុំមកច្បាស់ថានឹង hosting គឺយើង host អញ្ចឹង service មួយមួយដែលទាំងអស់នោះគឺខ្ញុំនឹងបង្ហាញនៅវីដេអូបន្តបន្តទៀតអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់បដិសំខាន់ទៅលើ database មួយសិនអូខេអញ្ចឹងពេលដែលយើងចុចមក database មកគឺវាអត់មានអីគឺទទេតែម្ដងអញ្ចឹងវាមាននេះ cloud file store beta ជាមួយនឹង real time database អញ្ចឹងយើងកន្លែងនេះយើងយក real time database មកអូខេតែតាំងមួយកន្លែងនេះគឺវាឲ្យ security rule នៃការ access real time របស់យើងពាក់ព័ន្ធជាមួយនឹង security rule វាថាតើយើងឲ្យ user មួយមួយនឹង read បានឬមួយក៏ write បានអត់តើតើមួយការ access មកកាន់ database នៅក្នុង Firebase របស់យើងនឹងគឺយើងត្រូវការបើកនៅ permission តើតើកន្លែងនេះវាមានរួយយើងស្រាប់ហើយថាអានេះគឺចាប់តាមជាមួយនឹងការ permission របស់យើងគឺ lock ទាំងអស់គឺយើងអត់ឲ្យនរណា access បានទេអញ្ចឹងបើសិនយើងចង់ឲ្យគេ access បានតើតើជាមួយនឹងពូថាធម្មតាយើងធ្វើ app មួយ Android យើងត្រូវការ connect វាមកកាន់Firebase ហ្នឹងហើយអញ្ចឹងយើងត្រូវការបើកវាអូខេអញ្ចឹងយើងចុចកន្លែងនេះ start test មកយើងពោះតែ test ហ៎អូខេ enable វាមកអូខេវានឹងបង្កើតនៅនេះឲ្យយើងនេះអានេះឲ្យយើងមួយអញ្ចឹងពាក់ព័ន្ធជាមួយនឹងកន្លែងនេះខ្ញុំសុំលុបចោលបន្តិចសិនខ្ញុំសុំវិលទៅកាន់ database
បស់ខ្ញុំដែលមានស្រាប់ហើយខ្ញុំបញ្យល់អ្នកទាំងអស់គ្នាបន្តិចអញ្ចឹងនេះដែលដើម្បីដែលខ្ញុំមានស្រាប់អូខេបច្ចេកដែលខ្ញុំមានស្រាប់ហ្នឹងអញ្ចឹងដូចខ្ញុំបាននិយាយពីដើមអញ្ចឹងថា Firebase database របស់វាដូចប្រភេទវាដូចជាប្រភេទ NoSQL អញ្ចឹងវាអត់មាន SQL statement អីដូចយើងទេការ store data របស់វាដូចប្រមាណដូចជាតម្រង JSON អញ្ចឹងអ្នកអរគ្នាស្គាល់តម្រង JSON ហើយខ្ញុំជឿជាក់ថាអ្នកអរគ្នាមកមើលវីដេអូ Firebase នេះអ្នកអរគ្នាប្រកបជាធ្លាប់ស្គាល់ JSON ធ្លាប់អីហើយតើតើជាមួយនឹង API អ្នកអរគ្នាស្គាល់ហើយអញ្ចឹងខ្ញុំអត់បានលម្អិតតើតើមួយ JSON ទីទេអញ្ចឹងនៅក្នុងនេះប្រៀបបានដូចជាតម្រង់នៃ JSON មួយអញ្ចឹង API របស់យើងមួយអញ្ចឹងនៅក្នុងនេះប្រៀបបានដូចជា data របស់យើងអញ្ចឹងគ្រាន់តែវាខុសកន្លែងនេះគឺកន្លែងនេះមានន័យថាការពិតកន្លែងនេះគឺជា ID របស់យើង ID តាក់ទងជាមួយនឹងតំណាងណាឥឡូវឧទាហរណ៍ថាយើងមាន field មួយយើងមាន field មួយដែលមាន ID title URL description អញ្ចឹងអានេះគឺតំណាងឲ្យ field មួយនៃចំណោម4ខ្លួនអាហ្នឹង4អាហ្នឹងមានន័យថា4អាហ្នឹងស្មើនឹងមក field អញ្ចឹងវាមាន ID មួយតាំងសម្រាប់បានមក field ហ្នឹងអូខេអញ្ចឹងដល់ពេលទី2ដូចគ្នាវាមានដូចគ្នាអញ្ចឹងទាំងអស់ណាអញ្ចឹងវាឲ្យអ្វីដែលវាខុសគឺ ID នេះគឺវាតំណាងឲ្យមក field field ដូចយើង ID អញ្ចឹងណា auto increment នៅក្នុង XOR statement យើងធម្មតាអញ្ចឹងណាហ្នឹងហើយមានអីហ្នឹងធៀបពិតទៅអានេះយើងបញ្ចូលវីសាទេប៉ុន្តែធៀបពិតនឹងលើ mobile គឺគេបញ្ចូលពី mobile មកកាន់ហ្នឹងហើយវាជា real time យើងមិនបាច់ refresh អីគេអញ្ចឹងខ្ញុំនឹងបង្ហាញនៅវីដេអូបន្តទៀតហើយនេះខ្ញុំនឹងបង្កើតឲ្យអ្នកនរគ្នាមើលអញ្ចឹងយើងលុបអានេះមកអូខេចាំយើងធ្វើការបង្កើតមកអូខេអញ្ចឹងដូចខ្ញុំបាននិយាយមិញហ្នឹងថាយើងមាន product អញ្ចឹងកន្លែងនេះមិញហ្នឹងគឺយើងមាន product មួយដូចខ្ញុំនិយាយនេះយើងមាន product មួយអញ្ចឹង product ហ្នឹងគឺជាដូចជាតំណាងឲ្យ table យើងមួយអញ្ចឹងណាអូខេអញ្ចឹងនៅនេះក៏យើងដាក់ product ដូចគ្នាដែរយើងដាក់ថា product មកហើយយើងនេះយើងអត់មាន value ឯដសារវាជាចង់និយាយថាហ្នឹងជាមេចង់ថាមេដូចយើងនិយាយ table អញ្ចឹងយើងត្រូវ add child វាចូលទៀតអញ្ចឹងដូច child យើងមានអីខ្លះអញ្ចឹង child យើងមាន field របស់យើងមានថា id ចុះយើងមាន field តំណាងនៃនេះរបស់យើងមួយអញ្ចឹងកន្លែងនេះយើងមានname របស់វាគឺដាក់ថា ID 001 អូខេអញ្ចឹងនៅក្នុង ID 001ដូចខ្ញុំនិយាយអញ្ចឹងថាយើងត្រូវមានអានេះក្តោបមួយដោយសារតែវាត្រូវនិយាយថាជា ID តំណាងឲ្យអា4 field នេះអញ្ចឹងណាអញ្ចឹងយើងត្រូវមានអានឹងមួយមកហើយយើង add មួយទៀតគឺ add field ដែលយើងចង់បានគឺ ID name ដាក់ថា01យើងមកលេខ1ហើយយើង add ចេញពី ID យើងមួយទៀតហើយលេខ2ឈ្មោះអីគេចិត្តហើយលេខ3ស្អីគេដាក់ថា gender ចឹងចុះអូខេអូ product យើងនិយាយពីនេះមិញ title ចឹងមកដាក់ថាខូខាចឹងមកហើយនេះដាក់ថាគេដាក់ប៉ុណ្ណឹងបានហើយយើង add ចូលមកអូខេយើងឃើញតម្រង់វាហើយយើងមាន product មួយដែល product ហ្នឹងយើងមាននិយាយថាឥឡូវនិយាយថា product មួយហ្នឹងយើងមានអាហ្នឹងតំណាងឲ្យ product មួយហ្នឹងហើយក្នុងអាមួយហ្នឹងគឺវាមាន ID សម្រាប់សម្គាល់មួយទៀតណាឆាមកវាអញ្ចឹងបើមិនយើងមាន field ទៀតយើង add ចេញពីអានេះមួយទៀតមកយើងដាក់ដូចគ្នាដាក់អានេះដាក់ ID លេខ2វិញបន្ទាប់មកយើងកន្លែងនេះមានន័យថាមក field អញ្ចឹងបើសិនជាយើងមានតទៀតគឺយើងត្រូវ add ចេញពីអានេះទៀតយ៉ាងនេះ ID យើងដាក់ថា ID របស់វាគឺ ID
02 nâng ấy hay dừng e chênh phí cha thông mô về mó ID 02 tổng mó đã thả mảnh sĩ kê bao dưỡng thay thò lên thay thò vào nế mà nhẹ như đã thả pop xì dừng mó pop xì dây mấy chứ này pop dừng đã thả lấy dừng đã thả popsi chứ nó nè mình chạy mấy cái hàng popsi nè ok chẳng những miền pi feel ba này là ngày cái những miền pi ở bờ ra và giống những miền pi bờ ra cái hay là cái nông pi bờ ra những miền chung mùa ấy chứ nó là nằm nà ngồi thì hạt cầm hôn mùi ở đây chỉ cầm hôn bờ đạc mùi nhưng chắc là cái nông cầm hôn bờ đạc mùi về miền trái chỉ này là ở này kề này nè cục cơm này cà xia này anh chứ chắc là cái nông này cục cơm nhưng từ miền tiền nè nè cục cơm hàng ấy nhưng dương dương đầm nàng ấy ai đi nè cục cơm hàng nông tử ok nhưng chẳng phải sân dương miền to tiết nhưng ai bậc cao trên thì nông to tiết dương bậc cao nói dương đã thế ai đi zero zero bảy ok hay dương e cho điện máy dương đã thế ai đi zero bảy dương e hai thó ai chẳng nào tại sao chẳng mà ok chẳng vì mình bay phía lại lần này ok chẳng dừng mình nó dừng mình để tạo bài pi lần này chẳng vì tạo nếu chưa nhom nhom bằng hai nhỏ làm pi ở bìm này ca bằng ca để tạo bài là cái nòng file bấy cặp tới là đi dương mình bởi dương thừa thiệt bất dương mình quay về chỗ đồng lành chẳng nghe cứ dương trâu về chỗ vì client dương mau chẳng client mà dương cứ mẫu ba nó ngay mẫu ba rồi mới có web anh chẳng nè sau này từ dương nè chẳng bàn chẳng nơi kho bỏ nhóm nhóm về vì android chẳng nó video và top tiết nhóm đang bằng hàng vì cá insert data bảo dương nó là id say nó chênh chênh pi ở mobile nó quanh là bay châu mà nằm mà thiết bật tới dương ở men cùi với châu chẳng hạn mình cùi châu chẳng cứ là cái thằng chia we take time dùm rạp cao với châu chẳng dương dương mình em buổi tới dùm rạp với châu pi mobile và dương mà tổng đồng ok nhưng chẳng ở video vẽ đi nhầm về tập bản năng tê chẳng dương mình chụp nên ở video mình top tiện đây nhưng mình nhìn thấy ông pi ca tin data pi để tập bài và dương tâm bằng hai nhật nóng android và dương hay nhiều mừng prap bằng pi biết đi ca config tập bài từ tổ bạn để tập bài mới ok chương dương đừng chụp nên tập bài tập tết ok ok chương trình bye bye.